បាទជំរាបសួរឬសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទនិងអ្នកគុណនិយមលេងខ្លាញ់ឲ្យគ្រប់ទិសទីគ្រប់ទីកន្លែងបាទចង់សម្រាប់ថ្ងៃនេះគឺយើងមកបន្តការងារចាស់វិញពុកម៉ែបងប្អូនបាទមុនចូលឆ្នាំគឺតឡើងក្រុងឆ្អឹងហ្នឹងហើយរួចរាល់ហើយហើយដោយសារតាហ្នឹងហើយខាងសេវាកម្មដឹកជញ្ជូននេះទៅខេត្តបុនកាទៀនរៀងយឺតយ៉ាវអញ្ចឹងទៅរៀងឡែតយើងចាំចូលឆ្នាំហើយយើងបន្តការងារចាស់អញ្ចឹងណាបងប្អូនបាទហើយសម្រាប់ថ្ងៃនេះគឺបន្តការងារនោះគឺបិទក្រណាត់ ចាំកោឆ្អឹងយើងធ្វើរួចមុនចូលឆ្នាំហ្នឹងហើយក្រោយចូលឆ្នាំមួយគឺយើងបិទកណាត់ឲ្យចេញរូបរាងអញ្ចឹងឥឡូវបិទរួចរាល់ហើយបងប្អូនបាទកណាត់មកដល់ពេលល្ងាចទៅយកពេលល្ងាចមកបិទដាច់យប់មកយប់ហ្នឹងហើយម៉ោង10មិនបានសម្រាប់យប់មិញអញ្ចឹងអឺបន្តការងារតាន់តិចទៀតមកព្រឹកគឺរួចរាល់តែម្ដងអត់ចង់ឲ្យវាអស់ល្ងុយពេកយើងអស់កម្លាំងពិបាកធ្វើការពេលព្រឹកហើយព្រឹកមិញត្រូវការបូមទឹកដែរដាក់តំណាំអញ្ចឹងណាបងប្អូនបាទអញ្ចឹងសម្រាប់ពណ៌អូយក្រហមឆ្អិនឆ្អៅ ក្រហមឆ្អិនឆ្អៅឆោតឆាយហ្មងណាហើយហើយឡាយជាមួយនឹងកាប់ស្តាំងទៀតអូយញាក់សាច់ស្អាតមែនតើហើយសម្រាប់ពណ៌ក្រហមនេះគឺជាពណ៌ហ្នឹងហើយដែលខ្ញុំស្រឡាញ់មែនតើស្រឡាញ់ជាងគេចូលចិត្តជាងគេនិយាយទៅគឺ my favorite color បងសម្បីតែបិជើងខ្ញុំណាក៏មានពណ៌ក្រហមដែរអត់ដឹងមិនអត់ពណ៌ក្រហមអត់បានកៅអៅក៏ពណ៌ក្រហមហ្នឹងហើយសម្បីតែកសែងជូតខ្លួនក៏មានពណ៌ក្រហមដែរ ចឹងរួចរាល់ហើយពុកម៉ែបងប្អូនបាទមួយគ្រាប់នេះហើយឆ្អឹងពុកម៉ែបងប្អូនមិនបាច់សួរទេបាទរលើបរលោងនេះដឹងហើយហ្នឹងហើយចឹងមួយគ្រាប់នេះឃើញថារកកន្លែងពោះគ្មានទេជើងទាបាទឃើញខ្មៅខ្មៅណាមិនមែនកញូងទេណាត្រាំងខ្លំត្រាំងពុកម៉ែបងប្អូនបាទហើយសម្រាប់មួយគ្រាប់នេះហ្នឹងហើយយកលំនាំតាមសិស្សច្បងធំអា សិស្សច្បងសេះសមុទ្រហើយសម្រាប់ຂណាតហ្នឹងហើយប៉ិនសិស្សច្បងគឺមាន2គ្រាប់អាកូនភ្លោះខ្ញុំបិទរួចមួយគ្រាប់ហើយពណ៌ក្រហមហើយនៅក្រុងឆ្អឹងមួយគ្រាប់ទៀតចង់មាន2កូនភ្លោះធ្វើតាណាគ្នាហ្នឹងហើយប៉ិនគ្នាទាំងពីរចឹងអឺសិស្សច្បងធំឥឡូវមានប្អូនភ្លោះហើយបាទភ្លោះត2ទៀតចង់មានអ្នកស្នងតំណែងហើយបាទស្នងតំណែងទៅកម្មបណ្ដាខេត្តផ្សេងផ្សេងៗដែរហ្នឹងហើយ ហើយអត់ទាន់ប្រាប់ទេថាទៅខេត្តណាបាទចាំថ្ងៃផ្ញើចាំប្រាប់អញ្ចឹងមិនបាច់សួរទេថាមានម្ចាស់នៅមួយក្រុមនេះគឺហ្នឹងហើយម្ចាស់កក់តាំងយូរហើយនេះបាញ់លុយឲ្យខ្លះទៀតណានេះកក់លុយឲ្យមកកណោហើយតែអត់ទាន់ប្រាប់ថាម្ចាស់ជាពីណាគេចាំរួចរាល់អស់ហ្នឹងហើយចាំផុសប្រាប់ឲ្យបងប្អូនភ្ញាក់ផ្អើលម្ដង ចឹងរួចរាល់ហើយបងប្អូនបាទនៅចាប់ខ្សែធុងហ្នឹងហើយចាប់ខ្សែធុងចាប់ខ្សែចងនឹងឯកហ្នឹងហើយនៅតែធ្វើឯកម្ដើមទៀត មានខ្យល់ដាក់តែកតុយតែមកឈុតមកខ្សែម្ដុំយើងហ่ะសាករួចបានដាក់ជូនបាទដាក់ជូនភ្ញៀវអញ្ចឹងរួចរាល់អស់ហើយពុកម៉ែបងប្អូនបាទហើយសម្រាប់ខ្លាយក្នុងស្តុកគឺអត់មានទេដែលខ្ញុំនិយាយរាល់ដងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានដាក់ការកំងមកខ្ញុំនឹងធ្វើតាមលេខរៀងជូនហើយបើចង់បានខ្លែងដែលនៅភ្លាមភ្លាមគឺអត់មានទេសំបីតែខ្លែងខ្ញុំលេងគឺអត់មានទេគឺអត់មានដែរ អញ្ចឹងមានន័យថាខ្ញុំធ្វើអត់ទាន់ទេម្នាក់ឯងព្រោះយើងអត់មានគ្នាអញ្ចឹងណាបងប្អូនហើយពុកម៉ែបងប្អូនហ្នឹងហើយគាត់កំងច្រើនមែនតើខ្ញុំនៅសល់ខ្លែងច្រើនណាស់នៅជាប់អ្នកខ្លះគាត់កក់លុយមកអស់ក៏មានអ្នកខ្លះគាត់កក់ពាក់កណ្ដាលគាត់ថាហើយថ្ងៃណាហើយថ្ងៃណាទៅបងអត់បខំទេណាព្រោះខ្ញុំយកទុកឆ្នាំក្រោយសំខាន់ធ្វើមកដាក់មកបាយមកស្អាតមកពេញចិត្តបងហើយហ្នឹងហើយ ខ្ញុំអត់ភ័យអត់បញ្ញាប់ដែរទេព្រោះគាត់លឺចឹងយើងណាត្រូវសេរីសរងទៅម៉េចឲ្យស្អាតមានគុណភាពជូនគាត់តេស្តរួចអីរួចហ្នឹងហើយបានយើងដាក់ជូនភ្ញៀវណាចឹងហ្នឹងហើយពុកម៉ែបងប្អូនហ្នឹងហើយចង់កំងអីតាក់តងមកខ្លែងក៏បានដងឯកក៏បានអណ្ដាតក៏បានចង់យកទុកឆ្នាំក្រោយក៏បានលេងឆ្នាំហ្នឹងក៏បានកណាត់មានគ្រប់ពណ៌ចឹងមានច្រើនទៀតកដាស់ក៏មានដែរហ្នឹងហើយសម្ភារៈខ្លែងនិយាយទៅ មានសឹងតែទាំងអស់កតុយក៏នៅមានដែរបងប្អូនចង់ទៅការកំងកំងបានអូខេចឹងវីដេអូនេះមានប៉ុណ្ណាទេបើសិនជាខ្ញុំធ្វើដងអាចរួចមានខ្យល់ខ្ញុំនឹងយកសាកឲ្យមើលខ្ញុំថតវីដេអូឲ្យបងប្អូនទស្សនាពេលហោះទាំងអស់គ្នាចង់ដឹងថារូបរាងនៅខាងក្រោមស្អាតប៉ុណ្ណឹងហើយជាមួយតែពេលហោះទៅណាស្អាតប៉ុណ្ណារងចាំតាមដានទស្សនាវីដេអូក្រោយបងប្អូនអរគុណច្រើន។